បាទជម្រាបសួរអស់លោកអ្នកនាងមែនស្ដាប់វិទ្យុខ្មែរពិភពលោកជាទីគោរពរាប់អានកាលពីម្សិលមិញខ្ញុំអានសៀវភៅរឿងនរណាជាឃាតកររបស់លោកសាស្ត្រាចារ្យហ៊ីនស៊ីថានដល់វគ្គត្រង់នេះបាទក្នុងឆ្នាំ1955សម្ដេចជួនណាតបានប្រមានសៀនុថាត្រង់នៅក្មេងសេចក្ដីណាស់គួរកំអល់ធ្វើនយោបាយអីក្រែងនឹងនាំគ្រោះមហន្តរាយដល់ប្រទេសខ្មែរនិងប្រជារាស្ត្រខ្មែរសៀនុកាលនោះខ្ញាល់ជាខ្លាំងក៏រំលឹកសគុណតបថាបុណ្យទីជាសម្ដេចសង្ឃនេះគឺសៀនុជាអ្នកប្រគេនមួយទៀតរឿងធ្វើឬមិនធ្វើនយោបាយនោះជារឿងផ្ទាល់ខ្លួនសៀនុសម្ដេចជាសង្ឃសូមកុំលូកមកជ្រៀតជ្រែករឿងនេះបាទហើយតទៅនេះគឺជាវគ្គបន្តស្ដីពីសៀនុនិងប្លុកកុំមុយនីប្រទេសយួននិងចិនក្រហមមានគោរពសេចក្តីសម្រេចរបស់សន្និសីទនៅក្រុងជឺណែវឡើយយួនវៀតមិញនៅតែបន្តនយោបាយសម្ងាត់តទៅទៀតដោយមានបំណងយកស្រុកខ្មែរធ្វើជាមូលដ្ឋានរំដោះយួនខាងត្បូងចិនប្រជាមានិតបានរកខ្សែរយៈចិនដែលធ្លាប់ចេញចូលវាំងម្នាក់ផ្ទះនៅមុខវាំងឈ្មោះគុជីប្រពន្ធឈ្មោះឡាន់ឲ្យធ្វើជាមេធ្នាក់ក្នុងឆ្នាំ1956សម្ដេចបានតាក់ទងចិនក្រហមលោកជូអេនឡាយបានមកធ្វើទស្សនកិច្ចនៅស្រុកខ្មែរនៅចុងឆ្នាំ1956តាមសេចក្តីឲ្យការរបស់លោកស៊ីមគិនស៊ីអាតលរដ្ឋវ៉ាស៊ីនតោនកាលនោះចិននិយាយសូមឲ្យសម្ដេចជួយយួនក្នុងការវាយរំដោះវៀតណាមខាងត្បូងតែម្ដងនេះបើតាមសេចក្តីឲ្យការរបស់លោកប៉ៅថនអតីតវរៈសេនីយ៍ឯកនិងជាអ្នកចាត់ចែងការទទួលបដិសន្ធារកិច្ចភ្ញៀវបរទេសនានាសម័យសម្ដេចសៀនុតាមសម្ដីឪពុកខ្ញុំអ្នកនិយាយវិទ្យុពេកាំងជាភាសាខ្មែរជាចិនកើតនៅកំពង់ចាមរៀនអក្សរខ្មែរនៅវត្តជ្រោយថ្មពីព្រះសង្ឃអាចារ្យឪពុកខ្ញុំសំណាក់នៅកតកាលនៅជាសិស្សបឋមសិក្សាក្រសួងសម្ងាត់អាមេរិកឃើញសម្ដេចតេតងចិនជួយយួនហើយក៏ចាប់រោគខ្សែរំលំសម្ដេចក្នុងផែនការនេះគេតេតងបានដាបឈួននៅចុងឆ្នាំ1957គេផ្ដល់លុយកាក់និងអាវុធវិទ្យុតេតងជាច្រើនដឹកតាមយន្តហោះពីវៀតណាមខាងត្បូងមកឲ្យដាបឈួននៅសៀមរាបពេលរាត្រីដាបឈួនគ្មានចំណេះថែមទាំងគ្មានអ្នកចេះដឹងជួយសោះទើបអាមេរិកាំងយកនាយទាហានយួនខាងត្បូង2នាក់មកជួយធ្វើឲ្យសម្ដេចសៀនុមានការសង្ស័យនេះបើតាមសេចក្តីឱកាសរបស់លោកស៊ីមគិននៅ Seattle រដ្ឋ Washington ក្រោយមកអ្នកជំនាញការអាមេរិកាំងបានឲ្យរដ្ឋាភិបាលថៃជួយរកលោកសឹងអុកថាញ់ពីខេត្តលុកនិញមកគឺក្រោយសន្និសីទជឺណែវឆ្នាំ1954ខ្មែរអ៊ីស្រាអែលខ្មែរវៀតមិញត្រូវចុះចូលត្រូវរួបរមក្នុងសង្គមជាតិវិញក្រោយពីធ្វើបុណ្យឯករាជ្យនៅលើភ្នំដងរែករួចកងទ័ពអ៊ីស្រាអែលរួមខ្មែរបម្រើជាតិរបស់លោកសឹងអុកថាញ់បានដាក់អាវុធចុះចូលទៅរស់ក្នុងសង្គមជាតិដោយខ្លះទៅរៀនបន្តវិជ្ជាទៀតមានលោកលាវធានអ៊ីមជាដើមដែលរៀនបន្តជានិស្សិតវេជ្ជបណ្ឌិតគ្មាននរណាម្នាក់បានទទួលបុណ្យស័ក្តិពីសម្ដេចសោះឡើយទោះជាពួកខ្មែរវៀតមិញក៏ដោយនៅក្នុងពិធីបុណ្យនោះលោកសឹងអុកថាញ់បាននិយាយផ្ដែផ្ដាំថាពេលនេះការតស៊ូរបស់យើងត្រូវចាប់មួយរយៈដោយប្រទេសខ្មែរបានឯករាជ្យហើយតែបេសកកម្មខ្លួនខ្មែរនៅមិនទាន់ចាប់នៅឡើយទេក្នុងការការពារទឹកដីខ្មែរឲ្យគង់វង្សសៀនុសុកចិត្តទទួលកងទ័ពអ៊ីស្រាអែលរួមខ្មែរបម្រើជាតិទាំងអស់លើកលែងតែលោកសឹងអុកថាញ់ចេញទ្រង់ហាមមិនឲ្យចូលមកស្រុកខ្មែរសោះឡើយហើយចោទលោកសឹងអុកថាញ់ថាជាជនក្បត់ជាតិទីផងលោកសឹងអុកថាញ់ក៏រស់នៅលើភ្នំដងរែកជាមួយទាហានជំនិត30នាក់នាំគ្នាធ្វើចំការចិញ្ចឹមជីវិតក្នុងឆ្នាំ1956សម្ដេចប្រើឲ្យដាបឈួននាំទ័ពទៅវាយដុតបន្ទាយលោកឆេះតិចទីលោកថាញ់ក៏ភៀសខ្លួនចូលទៅក្នុងដីថៃលោកនាយតម្រួតថៃកាលនោះជាសាក់បីរាជតម្រួតបានយកអធិភិយកិច្ចទៅទទួលលោកសឹងអុកថាញ់
ឲ្យលាក់ខ្លួននៅក្រុងបាងកកក្រោយបន្តិចមកសម្ដេចព្រះមហាក្សត្រយានីកុសុមៈបានយាងទៅធ្វើទស្សនកិច្ចនៅបាងកកហើយបានសុំឲ្យរាជរដ្ឋាភិបាលថៃចាប់លោកសឿងអុកថាញ់ប្រគល់មកឲ្យរដ្ឋាភិបាលខ្មែរទោះជាថៃចង់បានសគុណជាមាសប៉ុន្មានគីឡូក៏ដោយលោកសឿងអុកថាញ់បានលបមកជួបទីហ៊ានជំនិតលោកនៅជាដែនវិញប្រែផ្ដាំឲ្យនៅរស់ហើយបន្លំធ្វើជាប្រជាជននៅក្នុងស្រុកថៃសិនរួចដោយលោកមិនទុកចិត្តលោកនាយតម្រួតថៃទៀតខ្លាចយកលោកទៅលក់ឲ្យខ្មែរសៀហនុពេលរាត្រីលោកក៏លួចគេចឡើងរទេះភ្លើងចូលទៅស្រុកភូមារួចតាកតងទូតជប៉ុនទៅសំណាក់នៅតូក្យូមួយរយៈតូចរួចក៏ធ្វើដំណើរទៅស្រុកយួនវៀតណាមខាងត្បូងទៅជួបនឹងប្អូនលោកឈ្មោះសឿងថៃងៀងនៅក្រុងព្រៃនគរសំណាក់នៅទីនេះមួយរយៈទៀតទៅលោកចេញទៅសំងំលាក់ខ្លួននៅក្នុងខេត្តលុកនិញធ្វើចំការជាមួយអ្នកជំនិតម្នាក់ឈ្មោះតាហួយនៅក្នុងភូមិបោះធំលោកតែងតែតាមដានព័ត៌មានស្រុកទេសជានិច្ចដោយអានសារព័ត៌មានយួននិងបារាំងដែលប្អូនលោកផ្ញើមកឲ្យនៅទីនោះលោកបានផ្ញើសម្បត្តិទៅប្រាប់ទីហ៊ានជំនិតលោកនៅថៃនាមញឹកគឹមឡូងកែឈ្មោះថៃជាវីរៈថងហៅក្រៅថាសរ័តព្រមទាំងលោកលឹកសំអឿនដែលនៅទីនោះដែរថាលោកសប្តាហ៍ថ្ងៃរស់នៅវៀតណាមខាងត្បូងលោកសឿងអុកថាញ់បានឃើញសេចក្តីប្រកាសរោគរូបលោកចុះក្នុងសារព័ត៌មានជាភាសាបារាំងដែលប្អូនលោកផ្ញើមកឲ្យលោកក៏ត្រៀមខ្លួនហើយរើសទីហ៊ានខ្លះៗថាជាស្រេចហេតុនេះហើយទើបលោកនាយតម្រួតថៃអាចទៅរកលោកសឿងអុកថាញ់ឃើញហើយនាំមកជួបនឹងតំណាងសហរដ្ឋអាមេរិកដែលកំពុងតែរោគរូបលោកឲ្យទៅជួបដាបឈួនធ្វើរដ្ឋប្រហារទម្លាក់សម្ដេចតែលោកមិនទុកចិត្តដាបឈួនទើបលោករារែករហូតដល់ពេលដែលលោកយល់ព្រមហៀបនឹងឡើងយន្តហោះមកចុះនៅសៀមរាបតែពេលនោះផែនការដាបឈួនត្រូវបែកការហើយសម្ដេចបានឲ្យប៉ូលីសខេត្តនឹងទៅហៀនទៅបិទចាប់ដាបឈួនកានូដាប់ឈួនបានគេចចេញពីវិមានរួចឡើងទៅភ្នំគូលែនថ្វាយបង្គំព្រះសម្ដេចពីរអង្គដែលដាប់ឈួនតែងជឿនិងគោរពណាស់ហៅថានាងជេកនាងចមលោកចម្រើនសិនឲ្យលោកសាក់បីហេងតាមទៅរកដាប់ឈួនប្រជាជំនិតនិងស្កលទីកន្លែងនោះមួយដែលខ្លាចបែកការក្នុងរឿងរួមដៃនិងមួយដែលខឹងនឹងដាប់ឈួនរំលោភកូនក្រមុំខ្លួនផងសាក់បីហេងក៏សម្លាប់ដាប់ឈួនតកអូសមកកាលសម័យសាធារណរដ្ឋលោកសឹងអុកថាញ់តែងពូលប្រាប់សហការីលោកថាកាលនោះក៏ជាកំហុសលោកផងដោយខ្លាចដាប់ឈួនពេកតែនេះជាវាសនាអកុសលស្រុកខ្មែរដែលនឹងត្រូវតែវិនិច្ឆ័យអន្តរាយក្រោមស្នាដៃសៀហនុព័ត៌មាននេះផ្ដល់ដោយលោកស៊ីមគិនក្រុងស៊ីអែតលនិងលោកតាំងប៊ុនធឿនលោកតាំងប៊ុនធឿនជាអ្នកបានចូលរួមក្នុងការហ៊ុំព័ទ្ធវិមានដាបឈួនកាលលោកនៅជាកងប៉ូលីសខេត្តសៀមរាបសប្តាហ៍នេះនៅក្រុងតាខូម៉ារដ្ឋ Washington តាមសន្ទរកថារបស់សម្ដេចដែលថ្លែងនៅកំពង់ចាមថ្ងៃទី13មករាឆ្នាំ1959ថាសំសេរីបានក្បត់ចូលរួមជាមួយនឹងដាបឈួនធ្វើរដ្ឋប្រហារដោយមានតំណាងវៀតណាមខាងត្បូងនៅភ្នំពេញឈ្មោះងៅត្រុងហ៊ីវក្រោយមកជារដ្ឋមន្ត្រីសង្គមកិច្ចនិងសកម្មភាពចិត្តសាស្ត្រក្នុងការិយាល័យលោកងៅឌិនយាមនិងភ្នាក់ងារសម្ងាត់ CIA Victor Matsu ក្នុងស្ថានទូតអាមេរិកនៅភ្នំពេញជួយរៀបចំក្នុងការគ្រងធ្វើរដ្ឋប្រហារនេះហើយការនេះពន្យាពេលអស់ជាង6ខែក៏ត្រូវបែកការដោយអ្នកបើកឡានសំសេរីក្បត់នេះបើតាមសេចក្តីបញ្ជាក់របស់លោកស៊ីមគីមនៅ Seattle អ្នកបើកឡានបានយកសម្បត្តិសម្ងាត់ដែលសំសេរីបានផ្ញើទៅលោកអ៊ីវយ៉ាងទៅថ្វាយសម្ដេចហួរអតីតអ៊ីស្រាក់រួមខ្មែរបំរើជាតិបានត្រូវសម្ដេចឲ្យចាប់ចងព្រមគ្នាតែម្ដងក្នុងពាក់កណ្ដាលអត្រៀតមានលោកអ៊ីវយ៉ាងសង្ឃសវ៉ាតកំរ៉េតដួងច័ន្ទសរ័តនិងគ្នាមួយចំនួនទៀតសូមអានទំព័រ39មុននេះមួយខែលោកសឿងអុកថាញ់បានធ្វើសម្បត្តិសម្ងាត់មកលោកអ៊ីវយ៉ាង
เอาฉับนำเนื้อรถเจงตะเกาพองได้โปรสถานการสลบเตะหนึ่งเมียนกาปลายปลุลตายผมดังเชียงยางหน้าเติมเมียนกาทรัสลอยแบบนี้นี่มาตามสกเดย์บัญเชียร์บอลโลกซิมกิมนอซีแอตเทิลเปิดได้สมดักบัญชีอ่อยเนติฮีนตัวจับโลกแตงกระดาลอัตรีนุโลกมันเละสมบัติสมงัดนุตอนเปิลโลกอิวยางตัวจับปันธเนกีอ่อพรำปีชนำกันละโลกกำเรดอ่อใบชนำบางเมียนสายเตะตรงจมูกปูสตักโลกดวงจันทร์สเรดพรำชนำไอโลกห้องทุนฮะบันรุยคลุนโดยสาเมียนกุนขนองศิลปะละเขาจมูกเปรียมหาสัตรียานีโลกไปกิดรุยคลุนโดยสาแจ้ดำล้างป้องวิชูหนึ่งโลกอิวสีเจ้าก็บานรุยคลุนได้ประหารได้เมียนสกุลจมูกหนึ่งล้วงสรามฤทธิ์เนี่ยคลาตรเกสำหรับเจ้าบันดาวิโดยเจียโลกสังสวัสดสิ่งสำอิดบานสารเพียปรับลกเล็กสำอื่นชนะมาปันผมบุญร้อยหกสับผมบุญอภิมแดนไทยกาปิพวกขมายเรย์เธอจีหมอกสมโจโจหนึ่งสำได้เซียนุหนึ่งเนี่ยอดิษเอสระรวมขมายบำราจีตังอ้อมาภัยเนี่ยสมอานตุมปัวสามสับผมบุญสมเจได้ถาสมสรีได้ปลายจีประชังหนึ่งสำได้เซียนุให้ตะจูได้จมูกดาบชวนให้รถรุ่ยคลุนตัวโจลจะมุ้ยลูกเสื่องออกทางเตี้ยคือดอยซาแต่เรื่องพตลคลุนสมอกดอยซาซัมซรีทลับเมียนกุ่นจะที่ปรึกษาพตลระบสมดักของการเตรียมที่ไอเกเรียมุ้ยเตี้ยซัมซรีบานช่วยสมดักกำจัดปะพเจติปไตยสมบัติวงกระจอขนองปีที่จุบเลียงซัมซรีบานเตะกำเพลียงประปวนจงมาบอกกันยาขมายสมัยนู้นเฮ้ยนี่เย่ปรับเนี่ยซาปอดเมียนธาการวิ่งใส่บ่มร้าดัดมือการเป็นสำรุมจิการธรรมดาระบักหมายตู้เต๋อและซาปอดเมียนบานเวตูเล็กมักซัวสมดักสมดักก็ก้าวซ้ำซรีมาปฏิคมาวิ่งรวยโหดเงียตูดซ้ำซรีขังก็บังการซาปอดเมียนเสดเดียมดามเอาสมดักกลายเมาโจรวมจมวยดาบชุนพร่องเทรัดประหารุมลุ่มสมดักน้องจองชนะมาปันประมูลร้อยหาสับประบายหายรถตัวโจลหนึ่งเสื่องออกถังสมเจดาธาสัมสรีบันเตาจัดตั้งเจ้าอาเกะริจตูดประจำประเทศอังกฤษกันเนาะเป็นรถเตาสกยุนกลางทบงนู้หลบเสื่องออกถังโปรทรัพสเกิลจะรัดบกวนนิชบานะตายโดยสัมสรีเจเนประชังหนึ่งสำนักได้นู้เติบโลกพร้อมตัวตูลอ่อยร่วมจีมวยโลกกายอ่อยเตากันกับจะมุ่ยตับขมายสไรในประเทศไทยตามสมดายลูกเล็กสมเอื้อนถ่าสมสรีบันลุยเสเซสมบัติสมโจลมารวบรวมจะมุ่ยสมดายวิ่งได้เอาเนี่ยบางบอลานจนเจียไทยยกตัวดับโตแต่เกมเป็นพญาก็ยกตัวประกอบเอาอเมริกันสมบัติในสมสรีเสเซมาสมดายมีจำนวนปีหรือใบแฮปส์ใบตามเปียลูกเล็กสมเอื้อนเซียยอลธาซัมซรีเมียนเจ็ดเหมือนตรองอายรถตัวโจชิมุยสมดัดวิ้งเติบไทยก็น้ำซัมซรีเติบเจียดานลาวธาหมอกเมิลที่ต่างทำไมรวยก็สำลับซัมซรีเจ้าเนาตินุเติบนี้บาตานสิกเดย์อายการบอลโลกซิมกินนอซีแอตเทิลรัฐวอชิงตันกาเป็นพร้อมตัวสกัลปรนาพิตึกในขมายโดยประเทศอังกฤษเจปิเซสหรัฐอเมริกบอกร่วมหนึ่งกลุ่มโรงรัฐประหารเป็นสมรัยนี้รัฐแต่เธอเอาสมดักยลธาบล็อกโลกเสรีที่กรสนาดอลประเทศกัมพูชีตามพิษกรสนาจุมพัวพระองค์ตัวตัวเป็นเต้สมดักก็เงียตโรคจับได้เชื่อมวยหนึ่งบล็อกกุมมินีรัฐแต่จิตดัดติดที่พิเศษเชื่อมวยประเทศเช่นประเทศเมนิตได้เกี่ยงสัญญาซึ่งสมดักท่านในกรุบตัวตัวสกัลปรนาพิตรใดขมายเช่นจะจับดามดอลจุมนุยใส่ตะเกียบดอลประเทศกัมพูชีเมียนกาซังเพลอร์เตเพลิงปีพนมปิงเตากุมปองซ้ำกรงเปรเซียโนโรงจะดับบายเตากุมปองจามเจดาวรถเปิลได้สมดักเยี่ยงเตาสมโพธสมมิทธิเนียเนีย
ឯខេត្តក្រៅសម្ដេចតែងតែអួតសរសើរប្រាប់ប្រជារាស្ត្រខ្មែរថាជំនួយរបស់ចិនជាជំនួយឥតចំណងមិនដូចជាជំនួយរបស់ចក្រពត្តិអាមេរិកទេនេះហើយជាល្បិចតាក់យកសីហនុរបស់ប្លុកកុំមុយនីសដោយវិធីមិនចេញមុខដោយវិធីជាមិត្តចូលឲ្យបានជិតដើម្បីផ្ដល់និងទាញសីហនុឲ្យនាំស្រុកខ្មែរចូលទៅក្នុងសង្គ្រាមអេនឌូចិនដែរអលូននៀងមានស្ដាប់ពីទីក្រុមប្រាប់អានខ្ញុំសូមស្លេះអំណានសភៅរឿងលោកណាជាឃាតកររបស់លោកហ៊ីនស៊ីថានេះតែប៉ុណ្ណេះបាទចាំថ្ងៃក្រោយសូមព្យាយាមអានតទៅទៀតពិបាកអានត្រូវតែមែនទែនខ្ញុំមិនដឹងជានិយាយល្មិចទេព្រោះសភៅវាចាស់របស់ខ្ញុំមិនច្បាស់បាទមានសភៅថ្មីមកអានហើយវាលោតចុះលោតឡើងពេលដែលបើក្នុងកុំព្យូទ័រពី e-library ជារឿងវេទនាខ្លាំងណាស់សម្រាប់បានមកទពណ៌មកទពណ៌ប៉ុន្តែមិនអីទេលោកអ្នកនាងស្ដាប់ដឹងរឿងឬមិនដឹងរឿងខ្ញុំក៏ប្របានថាដែរព្រោះវាលោតចុះលោតឡើងវិធីការតែងធ្វើឲ្យពិបាកយល់ត្រង់ដែរថាមានព័ត៌មានល្អល្អច្រើនបាទចេះគិតយកមកព្រៀនធៀបបាទសូមជម្រាបលាបាទ